វទំនើបមែនតើនេះបងប្អូនគ្នាបាទទំនើបមែនតើឥឡូវជួយចេញទៅវិញក៏ចេញខ្លះទៅមកក៏មកខ្លះទៅបាទឥឡូវកំពុងតែធ្វើចរាចរណ៍ពុកម៉ែបងប្អូនគ្នាបងប្អូនគ្នាបាទឥឡូវនេះឃើញមកបន្តបន្តហើយពិសេសមែនតើអូនេះសរស់រយក៏មកដែរបងប្អូនគ្នានេះអស់ចាហើយបាទឥឡូវនេះមិនទាន់មានភាពអស្ចារ្យអស្ចារ្យត្រឹមតែភាពស្អាតបាទប្រូជម្រាបសួរពុកម៉ែបងប្អូនអរគ្នាថ្ងៃនេះពិតជាប្លែកមែនទែនបាទនៅថ្ងៃ7មករាឆ្នាំ2026ហើយនេះគឺជាទស្សនវិជ្ជានៅខាងមុខវត្តប្រសុទ្ធដែលមានពុទ្ធបរិស័ទចាប់ដើមចូលមកបដាបដាហើយបាទវេលាម៉ោងប្រហែលជាម៉ោង11បាទ10ជិត11នេះបងប្អូនគ្នាបាទឥឡូវនេះឃើញមកបន្តបន្តហើយពិសេសមែនទែនអូនេះសរស់រយក៏មកដែរបងប្អូនគ្នានេះបាទនេះវ៉ាវទំនើបមែនទែននេះបងប្អូនគ្នាបាទទំនើបមែនទែនឥឡូវជួយចេញទៅវិញក៏ចេញខ្លះទៅមកក៏មកខ្លះទៅបាទ ឥឡូវកំពុងតែធ្វើចរាចរណ៍ពុកម៉ែបងប្អូនគ្នាអស់ទំនើបមែនតើបាទមិនដឹងថាវត្តមានរបស់អាយដាមមួយទាវអញ្ជើញមកពីស្មាមានទេបងប្អូនគ្នាបាទនោះត្រឡប់ទៅខាងនេះវិញបាទផ្លូវចេញទៅខាងអឺអឺពង្រោបាទពង្រោស្វាយជ្រុំចិត្តសាពង្រោហ្នឹងទៅផ្លូវខាងនេះវិញអញ្ចឹងថ្ងៃនេះពិតជាពិសេសមែនតើពុកម៉ែបងប្អូនគ្នាសម្រាប់លោកយាយលោកតាពុទ្ធបរិស័ទដែលមិនបានអញ្ជើញមកក៏អាចទស្សនានៅក្នុងវីដេអូនេះផងដែរខ្ញុំនឹងថតជំរាបចែកជូនពុកម៉ែបងប្អូនគ្នាពីទស្សនវិជ្ជាថ្មីថ្មីបាទបាទពីចម្ងាយនេះគឺថាពិសេសណាស់បាទពិសេសមែនតើ អញ្ចឹងនៅខាងក្នុងគឺឡានចូលរាប់រយបាត់ស្ងាត់ឈឹងអស់ហើយនេះបាទមិនដឹងថាពុទ្ធបរិស័ទនៅលើកោះប្រហែលទេនេះបាទបាទប៉ុន្ ចេ តែ ញមកប្រហែលជា10ឡានហើយនៅវិញ100ជាងទៀត អូនៅជាង100ទៀតអូថ្ងៃនេះបាទថ្ងៃឈប់សម្រាកមិនដឹងថា ទៅមកត្រា ដើម7មករាគឺនិយាយទៅមិនថាថ្ងៃណាគឺថ្ងៃណាទេឥឡូវនេះឲ្យឲ្យតែតនេឲ្យតនេថាពុនទៀនសៅរ៍អាទិត្យថ្ងៃឈប់សម្រាកទេថ្ងៃធម្មតាក៏មានអ្នកមកលេងច្រើនដែរណាបាទថ្ងៃធម្មតាប៉ុន្តែគាត់ថាវាតិចជាងបាទឥឡូវថ្ងៃនេះមិញមកព្រឹកនេះពូណាមកដល់ពីនេះម៉ោង11:00 11:00បាទអញ្ចឹងឡានចូលជាង100ឡានហ្នឹងចេញមកប្រហែល10ឡានឡើយណាពូណា ចេញប្រហែល10ឡាន អូចឹងច្រើនមែនទែនជាមួយតម្រាំដល់ល្ងាចវិញនឹងយើងបកកយ៉ាងណាណាចាប់ពីម៉ោង1ម៉ោង2អីអ្នកឆ្ងាយឆ្ងាយមកដល់ហើយបាទបាទចង់ឲ្យមើលខ្ញុំខ្ញុំនឹងថតទស្សនវិជ្ជាពិសេសជូនទៅខាងក្នុងបន្ថែមទៀតសម្រាប់ពុកម៉ែបងប្អូនអរគ្នាដែលទស្សនាបាទមិញតាមប្រសាសន៍របស់បងបាទពូដែលជាក្រុមការងារសន្តិសុខដែលគាត់បានរក្សាសម្ដាប់ធ្នាប់នៅខាងមុខហ្នឹងគាត់បានជម្រាបជូនថាជាង100ឡានហើយចូលទៅក្នុងជាង100ឡានណាហើយអញ្ចឹងខាងក្រៅនេះ នៅបោះបលពុយលពុយបន្ថែមទៀតដូចที่ខ្ញុំថតមិញនៅក្នុងក្បាលវីដេអូចែកជូនពុកម៉ែបងប្អូនអរគ្នាជូនសម្រាប់ទស្សនាហ្នឹងបាទតម្រាំដល់ល្ងាចទៀតមិនដឹងថាពុទ្ធបរិស័ទយើងសម្រុកមកដល់បរិវេណវត្តសុតនេះមិនដឹងថាច្រើនប៉ុណ្ណាទេបាទនេះជាទស្សនវិជ្ជាយ៉ាងពិសេសនៅក្នុងថ្ងៃ7មករាឆ្នាំ2026ដែលជាទស្សនវិជ្ជាដ៏ពិសេសពិសាលហើយក៏មានវត្តមានពុកម៉ែបងប្អូនអញ្ជើញមកច្រើនកកនៅទីអារាមដ្ឋានវត្តចន្ទបច្ចុតនារាមនេះផងដែរបើនិយាយអំពីសម្រស់នៃប្លង់ទីតាំងមួយនេះធ្វើដំណើរគឺគ្រប់គ្នាតែងតែបាទឲ្យតែជិះឡានជិះម៉ូតូអីក្តីហ្នឹងគឺលើកគេហៅថាលើកនៅទូរស័ព្ទដៃដើម្បីថតទស្សនវិជ្ជាយ៉ាងពិសេសនេះផងដែរហើយនេះពុកម៉ែបងប្អូនគ្នាគឺជាទស្សនវិជ្ជាដែលឆ្ងាញ់តែម្ដងហើយយើងមើលទៅស្អាតណាស់បាទហើយដូចគេច្រឡំថាជាព្រះបរមរាជវាំងអីអីចឹងទៅតាមពិតមិនមែនទេបាទគឺជាវត្តអារាមទេហើយគ្រាន់តែថាពណ៌ការលាបឬក៏របងអីនេះអឺយើងមើលទៅដូចស្តៀងមែនបាទដូចស្តៀងមែនប៉ុន្តែមិនដូចទេណាគ្រាន់តែស្តៀងទេអឺគេហៅថាបោកបាច់រចនាបែបបុរាណបែបជាអត្តសញ្ញាណរបស់ខ្មែរយើងអញ្ចឹងហើយព្រះអង្គក៏រក្សានៅទីតាំងនេះមួយនេះមួយនេះទៀតដើម្បីអឺជូនពុទ្ធបរិស័ទគ្រប់គ្នាទីជិតទីឆ្ងាយដែលបានអញ្ជើញមកបានទស្សនានិយាយទៅបើសិនជាមើលឲ្យលំអិតតកតងទៅនឹងប្លង់បោកបាច់រចនាទាំងអស់នោះវាសុទ្ធតែមានអត្ថន័យផ្សេងផ្សេងៗដែលព្រះអង្គចង់មានន័យអញ្ចឹងព្រះអង្គធ្វើនេះមិនមែនចេះតែធ្វើឲ្យតែបានបានហើយរួចរួចទេអញ្ចឹងវាមានអត្ថន័យផ្សេងផ្សេងទៀតបាទយ៉ាងណាមិញដូចពុកម៉ែបងប្អូនបានឃើញនៅក្នុងអឺទៅតាមខ្លងទ្វារបាទខ្លងទ្វារហ្នឹងយើងឃើញថាមានឈ្មោះច្រើនណាស់បាទឈ្មោះខ្លងទ្វារទី1ហ្នឹងគឺឈ្មោះពិសីជ័យរិទ្ធអញ្ចឹងទៅហើយខ្លងទ្វារទី2នេះបាទនៅខ្លងទ្វារទី1ខ្ញុំបង្វិលទៅខាងនោះបន្តិចបាទខ្លងទ្វារទី1ហ្នឹងគឺឈ្មោះខ្លងទ្វារពិសីជ័យរិទ្ធបាទអញ្ចឹងមានថាចូលទៅគឺមានរិទ្ធីអំណាចអានេះគឺជាឈ្មោះណាបាទជ័យរិទ្ធបាទមានជ័យមានរិទ្ធីអំណាចខ្លាំងក្លាអញ្ចឹងទៅហើយនេះខ្លងទ្វារទី2នេះបាទបរមរតនមហាមង្គលបរមរតនមហាមង្គលយើងដឹងហើយតែគាត់តែឈ្មោះនេះគឺមានអត្ថន័យច្រើនណាស់ហើយសូម្បីតែព្រះវិហារនេះក៏ព្រះអង្គដាក់ឈ្មោះអឺរតនមហាមង្គលដែរអញ្ចឹងអ្នកដែលសាងសង់ព្រះវិហារឬក៏ចូលកសាងនៅព្រះវិហារនេះមានន័យថារតនៈហ្នឹងគឺមានន័យថាមាសបាទមង្គលមង្គលហ្នឹងការការមានសេចក្តីសុខមានសុភមង្គលអីចឹងមហាមហាហ្នឹងធំអញ្ចឹងបើគិតបកស្រាយពាក្យទាំងអស់ហ្នឹងវាសុទ្ធតែជាពាក្យដែលល្អល្អណាមហារតនមហាមង្គលហ្នឹងមានន័យថា អ្នកដែលមានមង្គលមានអឺទ្រព្យសម្បត្តិយុស័កអឺដ៏ធំមហាសាលណាបាទអាហ្នឹងអានេះតាមតែខ្ញុំបកទៅតាមពាក្យនីមួយៗទេបើសិនជាលោកយាយលោកតាពុទ្ធបរិស័ទបាទលោកគ្រូអ្នកគ្រូដែលអៃដាមលោកជំទាវបាទមានចំណេះដឹងជ្រៅជ្រះហ្នឹងបាទជួយ comment ខាងក្រោមបន្ថែមទៀតផងបាទជួយ comment ខាងក្រោមបន្ថែមដើម្បីចែករំលែកមកដល់ខ្ញុំបាទនឹងបន្ថែមដើម្បីចែករំលែកទៅដល់កូនខ្មែរឬក៏ពុទ្ធបរិស័ទដែលកំពុងតែទស្សនានៅក្នុងវីដេអូនេះចែកជាប្រយោជន៍ជាចំណេះដឹងបានបុណ្យបានកុសលខ្លាំងណាស់បាទការចែកដោយព្រះអង្គទេសនាអញ្ចឹងគេហៅថាការទេសនាហ្នឹងគឺចែកនៅធម្មទានអញ្ចឹងមិនមែនលុយកាសមិប្រែទេប៉ុន្តែជាធម្មទានការសម្ដែងធម៌ឲ្យពុទ្ធបរិស័ទយល់ការសម្ដែងធម៌ឲ្យពុទ្ធបរិស័ទគោរពបដិបត្តិធ្វើតាមមានសេចក្តីសុខធ្វើឲ្យមានអឺសុភមង្គលធ្វើឲ្យចេះសង្រួមចិត្តស្ងប់ចេះអឺមិនវាចាកនៅគ្រឿងអបាយមុខផ្សេងផ្សេងហ្នឹងបាទគេហៅថាធម្មទានហើយបាទធម្មទានគឺចែកនៅសេចក្តីបាទថាចំណេះដឹងចែកនៅការគោរពបដិបត្តិហ្នឹងគឺបាទល្អណាស់អាហ្នឹងគឺហៅថាស្មើនឹងបញ្ញាបាទស្មើនឹងបញ្ញាហើយហើយចំណែកអឺអឺការចែកទានហ្នឹងគឺដូចជាសម្ភារៈបាទសេនាសនៈគ្រឿងសេនាសនៈផ្សេងផ្សេងនេះគឺជាសម្ភារៈមាសប្រាក់លុយកាក់ឬក៏របស់របរប្រើប្រាស់គ្រឿងហូបចុកអីទាំងអស់ហ្នឹងគេហៅថាអាហ្នឹងគឺជារឿងមួយទៀតបាទជារឿងមួយទៀតអាហ្នឹងខាងក្រៅបាទតែធម្មទានខាងផ្នែកចំណេះដឹងនេះគឺគឺល្អណាស់មនុស្សមានចំណេះដឹងល្អគឺគាត់រស់នៅដោយមានគេហៅថាបញ្ញាសិលសិលបញ្ញាដែលល្អអញ្ចឹងមិនបៀតបៀនមិនវាចាកអ្នកដតីមិនធ្វើអីដែលជារឿងក្តៅក្រហាយដល់អ្នកដតីទាំងខ្លួនឯងនោះហើយមនុស្សមានសេចក្តីសុខណាបាទមានសេចក្តីសុខខ្លាំងមែនទែនបាទហើយរឿងរ៉ាវទាំងអស់នេះហើយបានព្រះអង្គតែតែនិមន្តសម្ដែងធម្មទេសនាជូនពុទ្ធបរិស័ទយើងបាទទៅតាមពិធីបុណ្យមួយមួយពិធីបុណ្យផ្សេងផ្សេងដែលក្រុមការងារខាងអ្នកផលិតបទការឬក៏ដូចខ្ញុំបាទនិងក្រុមបងបងផ្សេងទៀតដែលគាត់បានថតការសម្ដែងធម្មទេសនាជូនពុទ្ធបរិស័ទមានន័យថាថតចែករំលែកជូនដល់ពុទ្ធបរិស័ទសម្រាប់ទស្សនាហ្នឹងនេះគឺជារឿងដែលបុណ្យកុសលមួយផងដែរមានន័យថាលោកយាយលោកតាមិនមែនមានតែពេលសម្រាប់អញ្ជើញមកគ្រប់កម្មវិធីណាបាទទៅឆ្ងាយឆ្ងាយហ្នឹងតោះតែមានកម្មវិធីចិត្តផ្ទះឬកម្មវិធីនៅវត្តឬក៏កម្មវិធីណាដែលសមគួរដែលត្រូវទៅមានន័យថាមានពេលវេលាទៅទៅហ្នឹងគឺបានបានឃើញបានស្ដាប់ព្រះអង្គអញ្ចឹងទៅប៉ុន្តែមិនថ្មីទេសម្រាប់ក្រុមខ្ញុំបាទអីហ្នឹងគឺមានឱកាសហ្នឹងបាទឲ្យតែដឹងថាព្រះអង្គមានសម្ដែងធម្មទេសនាគឺថតបាទចែករំលែកចែកជូនពុកម៉ែបងប្អូនអរគ្នាសម្រាប់ទស្សនាតែម្ដងហើយសម្រាប់ស្ដាប់ជាធម្មទានហ្នឹងហើយបាទជាចំណេះដឹងនៃការបដិបត្តិធម៌ការបដិបត្តិចិត្តឲ្យល្អប្រសើរប្រពៃហ្នឹងបាទហើយគួបផ្សំជាមួយនឹងការធ្វើរឿងទាំងអស់នេះពុកម៉ែបងប្អូនអរគ្នាក៏អាចទស្សនានៅក្នុងវីដេអូនេះមួយផងដែរជាវីដេអូនៅវត្តអារាមបាទជាវីដេអូនៅក្នុងវត្តសុទ្ធបាទដែលជាទិដ្ឋភាពយ៉ាងពិសេសល្អអស្ចារ្យបំផុតដែលមានរូបរាងការកសាងយ៉ាងប្រណិតប្រណិតមាននៅក្នុងវត្តចិនតបជតនារាមហៅវត្តសុទ្ធបាទយើងឃើញថាទីតាំងនីមួយៗគឺទទួលបានភាពស្រស់ស្អាតទ្វេតែម្ដងដោយសារតែការកសាងដូចខ្ញុំជម្រាបចែកជូនពុកម៉ែបងប្អូនអរគ្នាអញ្ចឹងគោលបំណងរបស់ព្រះអង្គនឹងធ្វើវត្តនេះបាទដើម្បីគេហៅថាព្រះពុទ្ធសាសនាដើម្បីការរំលឹកនៅគុណនៅពុទ្ធសាសនាគុណព្រះរតនត្រ័យដែលបានអប់រំកូនចៅជាព្រះពុទ្ធគឺជាព្រះបរមគ្រូនៃពុទ្ធសាសនិកទាំងអស់បាទអញ្ចឹងអត់មិនថាអូសាសនាផ្សេងទេទេអ្នកណាក៏ស្ដាប់យល់ក៏ទទួលយកអញ្ចឹងទៅបាទហើយទី2វត្តនេះក៏ជាប្រយោជន៍ដល់បងប្អូនកូនចៅប្រជានារីខ្មែររបស់យើងដែរដែរក៏តែជើញមកលេងបាទជើញមកលេងហើយទទួលបាននៅទី1គឺភាពស្រស់ស្អាតបាទផ្នែកសុខកាយសប្បាយចិត្តនិងទី2សម្រាប់ពុទ្ធសាសនារបស់យើងក៏គាត់បានគោរពបូជាថ្វាយបង្គំអីចឹងទៅហើយជាពិសេសគឺបានបដិបត្តិនៅក្នុងការបំពេញកិច្ចណាមួយអញ្ចឹងហើយវត្តនេះព្រះអង្គដូចបញ្ជាក់ជូនអញ្ចឹងថាឥឡូវនេះมันមានអីអស្ចារ្យដល់ឡើយទេបាទបើសិនជាវត្តនេះមានអាយុកាលដល់100ឆ្នាំក្រោយវត្តនេះគឺជាវត្តដែលអស្ចារ្យជាងមានន័យថាគឺជាវត្តដែលអស្ចារ្យហើយបាទឥឡូវនេះមិនទាន់មានភាពអស្ចារ្យអស្ចារ្យត្រឹមតែភាពស្អាតបាតភាពល្អប្រពៃតែប៉ុណ្ណោះទេហើយប៉ុន្តែបើសិនជា100ឆ្នាំទៅមុខទៀតណាបងប្អូនគ្នាអញ្ចឹងវាក្លាយទៅជាវត្តដ៏ចាស់ចំណាស់បុរាណមួយផងដែរដែលពុទ្ធបរិស័ទឃើញហើយគាត់ជាត្រេកអរនិងសាទរជាពិសេសគឺស្ងើចនៅទឹកដៃនឹងការស្ថាបនាគូប្លង់របស់របស់ព្រះអង្គគ្រូធម្មវិន័យវិស័យព្រះចិន្តាមនីព្រះអង្គបានចេញរៀបចំឲ្យក្លាយទៅជាគេហៅថាដូចឧបដឹកឡើងក្លាយទៅជាវត្តជាប្រាសាទដែលមានរូបឆោមលោមពណ៌បរិស្ថានល្អកសាងហើយមានប្រយោជន៍សម្រាប់សាធារណជនទាំងអស់អាហ្នឹងហើយគឺជារឿងដែលគោលបំណងរបស់ព្រះអង្គចង់ចង់បានបាទអញ្ចឹងនេះគឺជាទស្សនវិជ្ជាយ៉ាងថ្មីស្រឡះតែម្ដងដែលខ្ញុំផ្ដិតចែកជូនពុកម៉ែបងប្អូនទាំងអស់គ្នាសម្រាប់ទស្សនាហើយ បានឃើញហើយប្រកាសជារំភើបរីរីផងដែរណាសម្រាប់អ៊ំពូមីងបាទដែលសម្រាប់នៅឯផ្ទះបាទមិនបានអញ្ជើញមកហើយនឹកនៅសកម្មភាពរលឹកនៅទស្សនភាពវត្តសុទ្ធនេះក៏អាចទស្សនានៅក្នុងវីដេអូនេះផងដែរនេះឥឡូវនេះបើឃើញថារថយន្តបន្តបញ្ចូលមកទៀតហើយបងប្អូនទាំងគ្នាបាទបញ្ចូលមកទៀតហើយគឺចូលមកហូរហែបន្តបន្តតែម្ដងមិញនេះខ្ញុំអធិប្បាយចែកជូននេះយើងឃើញថាมันបានរៀបរាប់ទាក់ទងទៅនឹងរថយន្តដែលចូលមកប៉ុន្តែឃើញជាក់ស្ដែងនៅក្នុងវីដេអូនេះយើងឃើញមកអឺ ប្រយប្រយបាទមិនមែនទេមានរថយន្តទេសំបីតែរមាក់មានអឺ pass up ហើយមានរថយន្តកូរ៉េបាទគឺមកច្រើនណាស់គូសំតែម្ដងហើយដូចខាងមុខមិញបងសន្តិសុខពូពូសន្តិសុខក៏បានជម្រាបជូនដែរថាឡានចូលទៅក្នុងហ្នឹងប្រហែលជាជាង100ឡានហើយបាទចូលស្ងាត់ឆឹងតែម្ដងហើយបើចេញប្រហែលជា4 10ឡាននៅឡើយទេអត់ទាន់បានចេញច្រើនទេណាបាទអត់ទាន់បានចេញច្រើនទេហើយអញ្ចឹងនៅតែបន្តចូលមកជាហោហែបាទដូចតែពុកម៉ែបងប្អូនបានទស្សនានៅក្នុងវីដេអូនេះផងដែរ នេះហើយគឺជាភាពតាក់ទាញបាទរឿងទាំងអស់ដែលតាក់ទាញពុទ្ធបរិស័ទមកហ្នឹងដោយសារតែភាពស្អាតបាតបាទការកសាងយ៉ាងលឿនហើយអគារទាំងអស់នេះវាសុទ្ធតែជាអគារដែលប្រណិតភាពខ្លាំងបំផុតដែលជាប្រយោជន៍មានន័យថាផ្នែកទេសចរផងផ្នែកពុទ្ធសាសនាផងអញ្ចឹងយើងបានទាំងពីរនេះហើយជាគោលដៅគេហៅថាទេសចរបែបពុទ្ធសាសនាទេសចរបែបសាសនាអញ្ចឹងយើងឃើញបែបនេះប្រកាសជាត្រេកអរបាទត្រេកអរអញ្ចឹង បើវត្តហើយបាទធ្វើបុណ្យហើយរួចក៏បានអឺអឺបានកំសាន្តទៅទៀតបាទនេះបាទនោះឃើញចេញមកបងប្អូនគ្នាបាទប្រហែលជាជិះរថយន្តមកដាក់នៅខាងក្រោយនេះហើយឥឡូវចេញមកហើយបងប្អូនគ្នាចេញមកច្រើនមែនតើគួរសមណាស់បាទបាទឥឡូវឃើញថាមកច្រើនបន្តបន្តពោះហើយនេះកន្លែងផ្ញើរថយន្តកន្លែងអឺដាក់ម៉ូតូហ្នឹងបាទឃើញ ចេញមកប្រយប្រយតែម្ដងបាទអរគុណណាស់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលតាមដាននិងទស្សនាជាមួយនឹងខ្ញុំបាទនៅคลิปវីដេអូមួយនេះហើយខ្ញុំនឹងបន្តផ្ដិតនៅទស្សនវិជ្ជាបាទបន្ថែមថ្មីនៅក្នុងវីដេអូក្រោយចែកជូនពុកម៉ែបងប្អូនទាំងអស់គ្នាបាទជូនទស្សនាបាទជាបន្តបន្តអរគុណគ្រប់លាជួបគ្នានៅក្នុងវីដេអូថ្មីមួយទៀតបាទ។